ទស្សនិកជនស្វាគមន៍ជាថ្មីជាមួយនឹងនីតិព័ត៌មានសិល្បៈរបស់ទូរទស្សន៍ Fresh News សម្រាប់ព័ត៌មាននៅពេលនេះតេតិនទៅនឹងតារាចម្រៀងប្រុសលោកខេមរៈសេរីមុនឆ្លៀតទៅផ្អែមល្ហែមជាមួយនឹងភរិយានៅតំបន់អឺរ៉ុបខណៈការងារសិល្បៈកំពុងមមាញឹកខ្លាំងប៉ុន្តែកពូតារាចម្រៀងប្រុសលោកខេមរៈសេរីមុនត្រូវបានគេដឹងថាមានភាពមមាញឹកយ៉ាងខ្លាំងនៅក្នុងវិស័យសិល្បៈនិងមុខជំនួញរឹតតែពិសេសចាប់តាំងពីបង្ហាញមុខភរិយាជាសាធារណៈឲ្យមហាជនបានស្គាល់រួចមកលោកតែងតែបណ្ដើរភរិយាទៅចូលរួមនៅក្នុងកម្មវិធីនានានិងបង្ហាញភាពផ្អែមល្ហែមជាញឹកញាប់ផងដែរខណៈថ្មីថ្មីនេះលោកបានហោះទៅកំសាន្តជាមួយភរិយាយ៉ាងសប្បាយនៅប្រទេសប៉ែកអឺរ៉ុបធ្វើឲ្យហ្វេនហ្វេនច្រណែនគ្រប់គ្នាបយងតាមការបង្ហើបបដិងនៅលើបណ្ដាញសង្គមលោកខេមរៈសេរីមុនបានបញ្ជាក់ថារូបលោកនិងភរិយាចេញទៅប្រទេសក្រៅនៅឱកាសនេះគឺដើម្បីបំពេញការងារហើយឆ្លៀតពេលទំនេរក៏ដើរកំសាន្តឲ្យសប្បាយអារម្មណ៍តែម្ដងទៅម្យ៉ាងវិញទៀតការចេញទៅក្រៅប្រទេសម្ដងនេះមិនមែនទៅតែប្រទេសស្វីសមួយទេគឺនៅមានប្រទេសផ្សេងទៀតដូចជាប្រទេសបារាំងជាដើមនៅក្នុងនោះអ្នកគាំទ្របានលន់មាត់សរសើរគ្រប់គ្នាថាលោកខេមរៈសេរីមុនពិតជាស្រឡាញ់ភរិយាខ្លាំងណាស់នៅក្នុងដំណើរកំសាន្តបែបលំហែកាយយ៉ាងផ្អែមល្ហែមបំផុតនៅប្រទេសស្វីសនៅពេលនេះជាពិសេសអ្នកទាំងពីរបានពាក់អាវគូស្នេហ៍ក្រាស់ក្រាស់បិទបាំងភាពត្រជាក់ដោយសារតែស្ថិតនៅទីតាំងមួយពោពេញទៅដោយព្រិលនិងអាកាសធាតុត្រជាក់ខ្លាំង